ចងចាំទៅលើជាមួយនឹង key អង់គ្លេសបើករណីយើងអត់ចាំ key អង់គ្លេសទេនេះនេះអាកម្មវិធី typing ខ្មែររបស់យើងគឺពិបាកចុចណាស់អញ្ចឹងជំហានទី1យើងចូលទៅ download ទៅលើ source របស់យើងសិនដែលខ្ញុំបាន upload ទៅក្នុង channel របស់ខ្ញុំហ្នឹងអញ្ចឹង link caption link channel គឺខ្ញុំដាក់នៅក្នុង caption ខាងលើណាអញ្ចឹងពេលបងប្អូនចូលទៅកាន់ channel បងប្អូនឃើញ file តែច្រឡំថា file មេរោគអីអត់ទេណា file តឡើងណាខ្ញុំខ្ជិល add វាជា file RAR ឬ file ជាមួយនឹង zip អញ្ចឹងបងប្អូនខ្ញុំដាក់ជា file EE ទៅប៉ុន្តែបងប្អូនក៏ប្រយ័ត្នដែរដោយសារបងប្អូនសួរច្រើនដែររឿងបញ្ហា file ហ្នឹងប៉ុន្តែ file ខ្ញុំតឡើងទៅតាក់ស្ដែងឥឡូវខ្ញុំសាកតឡើងមើលចុះអញ្ចឹងយើង file នេះយើងមកស្រាមប៉ុន្តែករណីចេញប្រភពផ្សេងខ្ញុំអត់ទទួលខុសត្រូវទេបងប្អូនណានេះ file នេះខ្ញុំប្រើរដងខ្ញុំតឡើងកូនសិស្សខ្ញុំប្រើដូចគ្នាដែរណាអញ្ចឹងមកស្រាមយើង save អាយើងឥឡូវខ្ញុំ save ដាក់លើ desktop ចុះ save file មួយហើយ typing rapid typing ណា typing ភាសាអង់គ្លេសយើង save មួយទៀតដាក់ desktop ដាក់លើ desktop ដែរ OK អញ្ចឹងបានពីរហើយយើងខ្វែងចោលឬក៏ថយមកតោះឥឡូវ file បានពីរខ្ញុំអូ file ខ្ញុំមកជាស្រ័យខ្ញុំ view ជាមួយនឹង sort ជាមួយនឹងរបស់ខ្ញុំតិចសិន OK ខ្ញុំទាញ file មកនេះវិញឲ្យសួរបងប្អូនមើលអញ្ចឹងពេលដែលយើង save ហើយបងប្អូនឃើញពីរ file ហ្នឹង file តម្រងអញ្ចឹងណាអានេះដោយសារតែយើងអត់ចាំបាច់ដាក់ file RAR ចឹងមិនពលាប្រឡាត់អីវែងឆ្ងាយទេយើងក៏ save ឲ្យតម្លើងមកប៉ុនប្រយ័ត្នតិចករណីតម្លើងអីប្រភពណាច្បាស់លាស់កុំចុចឲ្យសោះណាអញ្ចឹងយើងតម្លើងកម្មវិធី typing អង់គ្លេសមុនសិនក៏បានយើងចុចពីរដងក៏បានឬក៏mouse ស្រាំក៏បានចុចពីរដងមកអញ្ចឹងកន្លែងវាចេញផ្ទាំងហ្នឹងបងប្អូនចុច yes ចេញផ្ទាំង load មក yes no ចុច yes មួយមកបន្ទាប់ពីចុច yes ហើយវាធ្វើការចាប់ដើមលើ extract កម្មវិធីហើយធ្វើការចុចទៅលើ next agree ហើយយើងចុច next ទៀតមកចុច next រហូតមកអញ្ចឹងយ៉ាងតិចវាធ្វើការ run ហើយយើងចង់បើក run ក៏បានឬក៏អត់តន់ក៏បានឥឡូវខ្ញុំអត់ run ទេ finish សិនខ្ញុំទាញពូតឡើងភ្លាមលើ desktop យើងឃើញហើយខ្ញុំនៅខាងនេះខ្ញុំទាញមកអានេះកម្មវិធីឡើងហើយអានេះsource យើងណា source យើងទេតោះយើងកម្មវិធីខ្មែរម្ដងចុចពីរដងបងប្អូនចុច yes ដូចគ្នា yes ហើយយើងធ្វើការអីចុច next កន្លែងត្រង់ចំណុចទាំងអស់នេះពេលដែលយើង save ពី Telegram ពេលដែលយើងបើក run ដំបូងបងប្អូនត្រូវការមានអ៊ីនធឺណិតមួយផ្លែសិនមកព្រោះវាត្រូវការ update ខាង requirement មួយចំនួនអញ្ចឹងឥឡូវខ្ញុំសាកបើកអាកម្មវិធី typing ខ្មែរសិនណាចុចមកអញ្ចឹងពេលដែលយើងដំឡើងដំបូងលើមិនសិនបងប្អូនប្រកាសវាសួរយើងឲ្យយើង download ទៅលើហៅថា requirement មួយចំនួនដូចជាគេ plug in ឬក៏ហៅថាជាមួយនឹងតទៅមួយ tool ដែលយើងតម្លើងកម្មវិធីហ្នឹងណាអញ្ចឹងបើករណីបងប្អូន update ហើយចាំតិចវា download អានេះបើករណីខ្ញុំ download ហើយម្ដងខ្ញុំធ្វើហើយម្ដងអញ្ចឹងវាអត់ load មកទេប៉ុន្តែសម្រាប់បងប្អូនបើករណីយើងបើកប្រើវាចុចឲ្យយើង upload up ឲ្យ download អីមួយបងប្អូនចុច download ទៅអ៊ីនធឺណិតយើងមានកន្លែងអ៊ីនធឺណិតមានវា download មកស្ទុះវានឹងអាចពេញហើយបើកធម្មតាទៅឥឡូវខ្ញុំបើកមកកន្លែងបងប្អូនចង់បង្កើត account សម្រាប់វើយបានច្រើនអ្នកបងប្អូនដាក់នេះមកយ៉ាងណាយើងអាចលុបចេញខ្ញុំដាក់ជាមួយនៅដាក់ name មួយម្ដងនេះខ្ញុំដាក់ឈ្មោះអ្នកទី1ចូលបង្កើតថ្មីអញ្ចឹងមិនថាពេលចេញផ្ទាំងដំបូងអាកម្មវិធីហ្នឹងគឺសម្រាប់អីសម្រាប់ឲ្យជាមួយនឹងឈ្មោះអ្នកទី1ឬក៏ user ទី1ខ្ញុំទេពេញអេក្រង់តិច OK អូកម្មវិធីដូចជាអត់អាចតែងជាមួយនឹងពេញមែនទេមាន zoom ចេះ OK ប៉ុណ្ណឹងក៏បានដែរអញ្ចឹងកន្លែងហ្នឹងយើងឃើញអក្សរយើងត្រូវបើតាមអានេះ keyboard អញ្ចឹង keyboard ខ្ញុំខ្ញុំបដូរ keyboard ទៅខ្មែរសិនមកអញ្ចឹងបងប្អូនដែលរៀនរៀនដំបូងណាដៃគួរដាក់ដូចគេមកបើថាម្រាមមកយើងគឺយើងដាក់ដូចគេខ្ញុំបាន upload ទៅលើការដាក់ដៃលើ keyboard នៅក្នុងជាមួយរូបនៅខាងលើឬក្នុងទំព័ររបស់ខ្ញុំបងប្អូនមើលតាមការគួរទៅកូនដៃដាក់ចំស A ដៃម្រាមបន្ទាប់បន្ទាប់ទៅមួយដៃដាក់ចំ space ទៅពេលចុចបងប្អូនចុចមកលើឋាននេះគេឲ្យចុចម្រាមណាម្រាមជាមួយនឹងដៃជាមួយដៃនាងយើងចុចមកចំអក្សរអីអក្សរសពេលបងប្អូនចុចត្រូវវាលោតមកនេះទេកន្លែងលោតមកដូររហូតទេលោតដូររហូតអញ្ចឹងពេលដែលយើងវើយវើយតន់តន់នាទីវាអស់នេះវាចេញផ្ទាំងអបអបសតោបងប្អូនចុចមេរៀនបន្ទាប់នេះបានបើករណីយើងវើយទៅវាបរាជ័យបងប្អូនចុចទុកឡើងវិញឬក៏វើយម្ដងទៀតយើងវើយរៀនផងយើងតេស្តសមត្ថភាពយើងផងហ្នឹងការការប្រើលើវាណាហើយបើករណីកន្លែងហ្នឹងអត្ថបទយើងណាយើងច្រើននៅវាអត់តន់ណាបងប្អូនណាដែលវើយមិនតន់ចង់ដឹងពីរបៀបការដូរនាទីឡើងនាទីអីចាំហែម chat មកលោកគ្រូបន្តិចមកពួកខ្ញុំអត់ចង់ធ្វើវីដេអូបន្តហ្នឹងវាវែងឆ្ងាយពេកណាអញ្ចឹងពេលបងប្អូនវើយអាហ្នឹងវើយបើករណីយើងវើយថ្ងៃហ្នឹងបានរៀនទី3អញ្ចឹងបងប្អូនបិទចោលបងប្អូនបើកកម្មវិធីយើងในកម្មវិធីពេលតម្លើងហើយឃើញយើងបើកពីរដងមកយើងបើកទៅយើងឃើញឈ្មោះយើងមកកាលនេះមិនមែនឈ្មោះយើងយើងក៏ព្រាមឬឈ្មោះយើងហើយយើងចុចយល់ព្រមដើម្បី log in មកវាតចំណុចមេរៀនរបស់យើង auto នេះខ្ញុំសូមអត់ត pass ចំណុចទី1ផង OK ឥឡូវយើងទៅមើល typing ខ្មែរអង់គ្លេសម្ដងនេះ rapid typing ចុចពីរដងមកកម្មវិធីនេះអត់ត្រូវការអ៊ីនធឺណិតដូចគ្នាណាយើងក៏ធ្វើការចុចលើវាសិនពេលរៀនធ្វើការចុចលើវាអាផ្ទាំងវារៀងធំបន្តិចបងប្អូនកម្មវិធី typing វាមានកម្រិតមកគេលើយើងដាក់តូចបន្តិចខ្ញុំទាញជ្រុងបន្តិចមកអានេះបើកិនយើងទៀតបានបងប្អូនទាញទៅវិញ OK ពីឆ្វេងស្ដាំទៀតកើតទេអញ្ចឹងពេលបងប្អូនវើយបងប្អូនមើលជាមួយខាងឆ្វេងដៃវានេះឆ្វេងដៃនេះអានេះ EN បែរថាយើងចាប់ដើមវ័យដំបូងគឺ key របស់យើងគឺបែបហ្នឹងឯងអក្សរតូចតូចអានេះម្រាមដៃដាក់តាមដូចជាមួយ keyboard យើងហោហាយមកបែរថាយើងវ័យដំបូងគឺអានេះយើងយើងបដូរទៅលើ keyboard យើងយកមេរៀនអង់គ្លេសនេះ introduction មានថាយើងចុច key ខ្លះអញ្ចឹងគេប្រាប់យើងហើយតា key ហ្នឹងអក្សរ F បងប្អូនរើយដៃដូចគេមកអញ្ចឹងយើងចុចម្រាមអីយើងចុចពឹបមក OK បញ្ជាក់ដក clear ទៅគេវាយត្រូវគឺចេញពណ៌ពណ៌បៃតងបើករណីយើងវាយខុសអានឹងចេញពណ៌ក្រហមយើងអាចលុបបានហ្នឹងទៅពេលបងប្អូនវាយចំណុចមេរៀននឹងចប់វាចេញបន្ទុកមួយបងប្អូនចុច next ទៅយើងអាចចូលទៅកាន់ចំណុចនេះលើថា introduction អានេះមេរៀនទី1នៅក្នុងហ្នឹងគេមាន basic នេះកំពុងវាយ basic អញ្ចឹងពេលចប់មេរៀនទី1ចូលមេរៀនទី2ចប់មេរៀនទី2វាចូលមេរៀនទី3ចំណុចរហូតដល់វាអស់អស់ចំណុច basic នេះហើយឃើញ key ខុសគ្នាយើងចូលដល់ចំណុចទី2 shift key ទៅអក្សរតូចអក្សរធំពេលចប់ហើយវាចូលដល់ numpad មានលេខអីច្រើនបងប្អូនណាពេលចប់អស់ហើយបើថាចុងកតុយមេរៀនវានឹងស្លៃដល់អីទៅដល់ beginner ចាប់ដើមវាជាជាពាក្យឬក៏តួអក្សរពីរដងដើម្បីចាំដៃបន្តទៀតយើងចូលទៅកាន់ជាមួយនឹង experience ចាប់ដើមវាជាពាក្យបន្តទៀតយើងចូលទៅកាន់ advance ដើម្បីវាអត់អត់បត់ដើម្បីតេស្តខ្ញុំ recommend បងប្អូនចាប់ដើម test ទៅលើ typing អង់គ្លេសមុនសិនព្រោះអី typing អង់គ្លេសគឺជាគ្រឹះក្នុងការអនុវត្តទៅលើ typing ខ្មែរព្រោះអី keyboard ខ្មែរគឺលូត្រាបងប្អូនធ្វើការអីចងចាំទៅលើចងចាំទៅលើជាមួយនឹង key អង់គ្លេសបើករណីយើងអត់ចាំ key អង់គ្លេសទេនេះនេះអាកម្មវិធី typing ខ្មែររបស់យើងគឺពិបាកចុចណាស់ព្រោះអីវាត្រូវការចាំតែអក្សរកខឬស្រៈនៅកន្លែងតួណានៃអង់គ្លេសអញ្ចឹងណាអញ្ចឹងនេះគឺតាក់ទងជាមួយ typing របស់យើង។